គោរពនឹងជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី LG បាទអញ្ចឹង Dear LG you need to make $300 smartphone បាទអញ្ចឹងឥឡូវនេះខ្ញុំសូមនិយាយអំពី smartphone របស់ក្រុមហ៊ុន LG បាទអញ្ចឹងបងប្អូនដឹងហើយពីមុនហ្នឹង LG គឺជាក្រុមហ៊ុនមួយដែលមាន market share ខ្លាំងណាស់ដែរចំពោះទីផ្សារ smartphone របស់គាត់បាទអញ្ចឹងពីមុនមកហ្នឹងគឺគាត់មាន smartphone ច្រើនស៊េរីទៀតផងណាមានតាំងពី LG G Flex LG Series V LG Series G មាន LG អីគេ Stylus អីណាទៀតអញ្ចឹងសម្បូរមែនទែនបងប្អូនពីមុនមកហ្នឹងហើយឥឡូវហ្នឹងយើងឃើញថា LG ក៏ចាប់ផ្ដើមបាត់ទីផ្សារបដាបាទអញ្ចឹងគឺបាត់ខ្លាំងតែម្ដងបាទចំពោះក្រុមហ៊ុន LG មួយនេះព្រោះអី LG គឺជាក្រុមហ៊ុនកូរ៉េខាងត្បូងដ៏ខ្លាំងមួយតែម្ដងគាត់មានអេក្រង់បងប្អូនគាត់ជាអ្នកផលិតអេក្រង់ OLED ហ្នឹងណាមិនធម្មតាទេគាត់មានបច្ចេកវិទ្យាទូរទស្សន៍និយាយទៅLG គឺជាក្រុមហ៊ុនអេឡិចត្រូនិកមួយដែលខ្លាំងណាខ្លាំងមែនទែនគាត់មានបច្ចេកវិទ្យាខ្ពស់មែនទែនប៉ុន្តែ smartphone របស់គាត់យើងនិយាយថា market share ទៅលើ smartphone របស់គាត់ហ្នឹងគឺធ្លាក់ខ្លាំងមែនទែនបាទអញ្ចឹងរហូតដល់ទៅ fan LG ពីមុនមកហ្នឹងរក LG ប្រើគ្មានទៀតផងបាទអញ្ចឹងដូចជានៅប្រទេសថៃក៏ដោយនៅប្រទេសកម្ពុជាយើងក៏ដោយចង់ទិញ smartphone LG រកពិបាករកមែនទែនពិបាករកណាលុះត្រាតែយើងត្រូវការ order បើសិនជាមានលក់អីចឹងទៅក៏មានហាងមួយពីរដែរវាអត់សូវ support ដូចជាពួក Xiaomi Oppo Vivo អីនេះណា Samsung iPhone ហាងណាក៏គេមានលក់ផលិតផលក្រុមហ៊ុនទាំងនោះដែរលើកលែងតែ LG ហើយ Sony មួយទៀតហើយ Nokia ប៉ុន្តែឥឡូវនេះយើងនិយាយចំពោះនេះសិនណាចំពោះ LG សិនបាទអញ្ចឹងខ្ញុំសូមកលេចមើលទៅលើ smartphone របស់គាត់ដែលគាត់ទើបតែប្រកាសថ្មីនេះបាទអញ្ចឹងមិនទាន់ចេញទេគឺចេញនៅថ្ងៃទី15ហើយនេះគឺជាវិធីសាស្ត្រថ្មីមួយដែល LG ធ្វើការរៀបចំខ្លួនចូលទៅក្នុងវិស័យបច្ចេកវិទ្យា smartphone ឲ្យបានទូលំទូលាយដូចលើកមុនគាត់មាន series mid range អញ្ចឹងទៅគាត់មាន series flagship អញ្ចឹងទៅបាទអញ្ចឹង Velvet ហ្នឹងគឺជា series ធន់កដាលប៉ុន្តែ design ហើយនឹង performance របស់វាហ្នឹងមិនមែនជា series mid range ពិតប្រាកដទេវាជា upper mid range បងប្អូនបាទអញ្ចឹងវាខ្លាំងគាត់បានដែរ design ក៏ស្អាតទៀតបាទអញ្ចឹងវាមាន quad DAC វាមានអេក្រង់ធំវាមានម៉ាស៊ីនល្អអញ្ចឹងទៅ LG Velvet មួយនេះមានទំហំអេក្រង់ 6.9 អ៊ីនគឺជា smartphone ដ៏ធំជាងគេបំផុតរបស់ក្រុមហ៊ុន LG តែម្ដងគឺដូចទៅនឹង Samsung Galaxy S20 Ultra ទៅហើយវាក៏ប្រើបច្ចេកវិទ្យាអេក្រង់ OLED របស់ក្រុមហ៊ុន LG ខ្លួនឯងតែម្ដងជាមួយនឹង water drop notch display បាទអញ្ចឹងវាជា style notch របស់ក្រុមហ៊ុន LG ណាខ្ញុំឃើញថាវារៀងហួសសម័យបន្តិចព្រោះអីគេឥឡូវហ្នឹងគេព្យាយាមដូរទៅកាន់ hole punch ឬក៏អ្នកខ្លះទៅក៏ប្រើ pop up អញ្ចឹងទៅអ្នកខ្លះទៅក៏ប្រើឬក៏ខ្លះទៀតដូចជាក្រុមហ៊ុនចិនមួយចំនួនក៏ចាប់ផ្ដើមអនុវត្តដូចជាអភិវឌ្ឍទៅលើបច្ចេកវិទ្យាអេក្រង់ដែលលាក់នៅក្នុងអេក្រង់ហ្នឹងតែម្ដងបច្ចេកវិទ្យាកាមេរ៉ាណាដែលអាចលាក់នៅក្នុងអេក្រង់អត់មានអីរំខានអេក្រង់ឲ្យយើងអញ្ចឹងទេបាទអញ្ចឹង LG គាត់ប្រើ water drop notch វាមិនអាក្រក់អីទេវាតូចដែរប៉ុន្តែវារៀងហួសសម័យបន្តិចណាប៉ុន្តែមិនចោតជាបញ្ហាទេសម្រាប់ខ្ញុំព្រោះអេក្រង់វាគឺរហូតដល់ទៅ 6.9 អ៊ីនឯណោះជាមួយនឹង resolution បានត្រឹម Full HD+ ចំពោះ CPU ដែលប្រើនៅលើ LG Velvet មួយនេះគឺវារត់ជាមួយនឹង Snapdragon 765បាទដែលជាកម្លាំងម៉ាស៊ីន mid range ដែរប៉ុន្តែវាជា upper mid range របស់ក្រុមហ៊ុន Qualcomm វាខ្លាំងដែរណាបន្ទាប់ពី Snapdragon Series 8មកគឺអាហ្នឹងឯង Snapdragon 765ហ្នឹងឯងហើយវាក៏មាន RAM 8GB នៅក្នុងហ្នឹងតែម្ដងចំពោះកាមេរ៉ាខាងក្រោយរបស់ LG Velvet មួយនេះវាមាន3គ្រាប់នៅខាងក្រោយហើយ LG បានធ្វើការ set up កាមេរ៉ារបស់គាត់ហ្នឹងបែប raindrop display អូខេ raindrop display មិន display នេះគឺកាមេរ៉ាបងប្អូនណាយ៉ាខុសទៀតអញ្ចឹងខ្ញុំជឿថាបងប្អូនប្រហែលជាយល់ហើយអ្វីដែលខ្ញុំចង់និយាយទៅលើ style កាមេរ៉ារបស់ LG Velvet មួយនេះបើថា lens ទូលាយ LG ពិតជាមានបាទអញ្ចឹងយើងអាចហៅថាជា wide angle lens ហើយមួយទៀតនឹងអាចជា zoom lens ក៏ថាបានដែរឬក៏ជា color sensor ឬក៏ជា monochrome sensor ឬក៏ជា depth sensor អីចឹងទៅបាទអញ្ចឹងគាត់តែដឹងថាវាមាន3គ្រាប់នៅខាងក្រោយចំពោះថ្មរបស់ LG Velvet មួយនេះវាមានទំហំ 4000 mAh ជាមួយនឹងបច្ចេកវិទ្យាសាកលឿនក៏មានដែរប៉ុន្តែមិនដឹងថាវា support ប្រមាណវ៉ាត់នោះទេបងប្អូនប៉ុន្តែអ្វីដែលល្អហ្នឹងគឺវានៅតែមានរំដោតកាសវាពិតជាកម្រឃើញមែននៅលើ smartphone នៅក្នុងឆ្នាំ2020នេះឬក៏ទៅមុខទៀតហើយវាក៏នៅតែមាន
quad deck ដែលជាបច្ចេកវិទ្យាល្បីរបស់ក្រុមហ៊ុន LG ផងដែរបាទអញ្ចឹងក៏វានៅតែមាន stereo speaker អញ្ចឹងដែរបងប្អូនវាពិតជាចំណុចល្អមែនទែនទៅលើការស្ដាប់ចម្រៀងទៅលើ speaker របស់ smartphone ក្រុមហ៊ុន LG បាទអញ្ចឹងយើងឃើញថាល្អបងប្អូនបាទអញ្ចឹងអេក្រង់ធំណាម៉ាស៊ីន OK design ថ្មី style camera អីគេ rain drop អីចឹងទៅបាទអេក្រង់ OLED អីចឹងទៅបាទអញ្ចឹងយើងឃើញថាល្អមែនទែនហើយថ្ងៃដែលកាលបរិច្ឆេទនៃការបញ្ចេញ LG Velvet មួយនេះគឺនៅថ្ងៃទី15 ខែ 5 ខាងមុខនេះឯងបងប្អូនគឺឆាប់មែនទែនបាទអញ្ចឹងអេក្រង់ធំបាទ 6.9 អ៊ីងគឺធំមែនទែនសម្រាប់បងប្អូនធ្វើការលេងហ្គេមពិតជាអស្ចារ្យមើលវីដេអូពិតជាអស្ចារ្យមែនទែនប៉ុន្តែអ្វីដែលមិនអស្ចារ្យហ្នឹងតម្លៃរបស់វាបាទអញ្ចឹងតម្លៃរបស់វានឹងដូចជា$600 Come on LG អញ្ចឹងហើយបានខ្ញុំថា DLG please make $300 smartphone បាទអញ្ចឹងអ្នកត្រូវតែធ្វើ smartphone មួយនេះ LG Velvet មួយនេះมันអាច$600បានទេណាឬក៏300ជាងចុះក៏ថាបានដែរអស់ខ្លាំងដូចត្រឹម iPhone SE ទេចុះណា SE2 បាទ$399បើសិនជាអ្នកលេងអញ្ចឹងខ្ញុំគិតថាគ្មានអ្នកណាគេទិញទេបាទ$600នេះគេសុខចិត្តបើថាគេស្រឡាញ់ LG វិញគេទៅទិញ LG V60 ផងនេះឯងហើយបាទរបស់សុំទោសផងបើសិនខ្ញុំនិយាយមិនគួរសមមិនគប្បីអីណាបងប្អូនអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយទៅលើ LG Velvet មួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយបើសិនជាបងប្អូនជា LG fan កំពុងតែរងចាំ smartphone ពីក្រុមហ៊ុន LG នោះបាទអញ្ចឹងនេះគឺជា smartphone ថ្មីចេញពីក្រុមហ៊ុន LG តែម្ដងដែលមានឈ្មោះថា LG Velvet បាទអញ្ចឹងពេលនេះសូមគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនជួបគ្នានៅវីដេអូក្រោយBye bye.